តើ e-commerce mobile app មានមុខងារសំខាន់ៗអ្វីខ្លះជំរាបសួរអស់លោកលោកស្រីនាងខ្ញុំវិជ្ជនាសូមស្វាគមន៍មកកាន់ e-commerce mobile app ដែលដើរតួជាហាងអនឡាញយ៉ាងសំខាន់ធ្វើឲ្យអតិថិជនទិញទំនិញដោយងាយស្រួលនិងមានបទពិសោធន៍ពេញលេញនៅក្នុងការទិញទំនិញអនឡាញកម្មវិធីទូរស័ព្ទផ្ដល់នូវចំណុចងាយស្រួលដែលត្រូវបានរចនាឡើងដើម្បីឲ្យអតិថិជនរបស់អាជីវកម្មទាំងអស់កាន់តែមានភាពងាយស្រួលនៅក្នុងការទិញទំនិញដោយរលូននិងល្អឥតខ្ចោះជាមួយការរកផលិតផលដែលអតិថិជនចូលចិត្តនិងមានភាពងាយស្រួលទិញទំនិញជានិច្ចតោះមកដឹងពីមុខងារសំខាន់ៗរបស់ e-commerce mobile app ទាំងអស់គ្នាកាតាឡុកផលិតផលអាចមើលតាមកាតាឡុកនៃផលិតផលនៅក្នុង app ដែលបង្ហាញពីការពណ៌នានៃផលិតផលនីមួយៗមានរូបភាពរស់រវើកនិងបង្ហាញពីចំនួនជាក់ស្ដែងដែលមាននៅក្នុងស្តុកចាប់ពីប្រភេទអាជីវកម្មលក់ផលិតផលចម្រុះចំណីអាហារសម្លៀកបំពាក់រហូតដល់អាជីវកម្មលក់គ្រឿងអេឡិចត្រូនិកសុទ្ធតែអាចបង្កើត app សម្រាប់អាជីវកម្មបានមុខងារស្វែងរកនិងការតម្រង់ផលិតផលស្វែងរកផលិតផលបានយ៉ាងឆាប់រហ័សនៅក្នុងប្រអប់ស្វែងរកនិងការតម្រង់ផលិតផលដ៏វៃឆ្លាតរបស់ app ស្វែងរកផលិតផលដែលចង់បានទៅតាមប្រភេទម៉ាកជួរតម្លៃនិងមុខងារជាច្រើនទៀតជាពិសេសសន្សំពេលវេលារបស់អតិថិជនបានយ៉ាងច្រើនមុខងាររទេះដាក់ទំនិញ Digital រើសផលិតផលដែលលោកអ្នកចង់ទិញដែលគ្រាន់តែចុចលើទំនិញនោះតែម្ដងតែប៉ុណ្ណោះមុខងាររទេះទិញទំនិញបែប Digital ដ៏ងាយស្រួលរបស់ app អនុញ្ញាតឲ្យអតិថិជនធ្វើការពិនិត្យមើលនៅទំនិញដែលបានជ្រើសរើសរួចធ្វើការកែតម្រូវនិងបន្តទៅដល់ការទូទាត់ដោយគ្មានភាពរអាក់រអួលមុខងារទូទាត់ថ្លៃទំនិញអតិថិជនអាចបញ្ចប់ការទិញទំនិញរបស់ពួកគាត់ដោយងាយស្រួលក្នុងការទូទាត់ប្រាក់ពីម្ចាស់អាជីវកម្មជម្រើសនៃការទូទាត់មានច្រើនប្រភេទរួមទាំងកាត debit credit ការទូទាត់ទំនិញអនឡាញនិងការទូទាត់នៅពេលដែលទំនិញទៅដល់ប្រកបដោយសុវត្ថិភាពមុខងារតាមដានការបញ្ជាទិញទំនិញអតិថិជនអាចតាមដានការបញ្ជាទិញទំនិញរបស់ពួកគាត់ទៅតាមពេលវេលាជាក់ស្ដែងចាប់តាំងពីការបញ្ជាក់ការទិញទំនិញរហូតដល់ការដឹកជញ្ជូននិងទទួលបានទំនិញមុខងារការជូនដំណឹងអតិថិជនអាចទទួលបានដំណឹងទាន់ពេលវេលាអំពីការផ្សព្វផ្សាយផលិតផលណាមួយអំពី promotion និងបច្ចុប្បន្នភាពអំពីការបញ្ជាទិញពីម្ចាស់អាជីវកម្មមុខងារបញ្ជីចូលចិត្តអតិថិជនអាចរក្សាទុកទំនិញដែលពួកគាត់ចូលចិត្តនៅក្នុងបញ្ជីចូលចិត្តដើម្បីទិញនៅថ្ងៃក្រោយបានមុខងារវាយតម្លៃអតិថិជនអតិថិជនអាចអាននៅការវាយតម្លៃពីអ្នកទិញទំនិញមុនៗដើម្បីធ្វើការសម្រេចចិត្តបញ្ជាទិញផលិតផលដោយទំនុកចិត្តហើយអតិថិជនក៏អាចចែករំលែកនៅមតិកែលម្អដើម្បីជួយទៅដល់អ្នកដទៃក្នុងការស្វែងរកផលិតផលដ៏ល្អឥតខ្ចោះមុខងារ integration ជាមួយនឹងបណ្ដាញសង្គមការចែករំលែកផលិតផលដែលលោកអ្នកចូលចិត្តជាមួយនឹងមិត្តភ័ក្តិពី app ហើយនិងអ្នកតាមដាននៅលើបណ្ដាញសង្គមផ្សព្វផ្សាយនិងស្វែងរកផលិតផលថ្មីៗជាមួយគ្នាមុខងារជំនួយដល់អតិថិជនត្រូវការជំនួយមែនទេក្រុមជំនួយរបស់ម្ចាស់អាជីវកម្មនៅទីនេះដើម្បីជំនួយទៅដល់អតិថិជនអាចទាក់ទងតាមរយៈការជជែកផ្ទាល់តាមរយៈបណ្ដាញសង្គមឬតាមទូរស័ព្ទផ្ទាល់ក៏បានមុខងារសុវត្ថិភាពពិសេសទិញទំនិញដោយទំនុកចិត្តដែលអតិថិជនដឹងថាប្រតិបត្តិការហើយនិងទិន្នន័យរបស់ពួកគាត់នឹងគឺមានសុវត្ថិភាព App មានវិធានការសុវត្ថិភាពដ៏រឹងមាំដើម្បីការពារទិន្នន័យរបស់អតិថិជននៅគ្រប់ជំហានមុខងារវិភាគម្ចាស់អាជីវកម្មទទួលបានការយល់ដឹងពីអាកប្បកិរិយានិងចំណូលចិត្តនៃការទិញទំនិញរបស់អតិថិជនតាមរយៈឧបករណ៍នៃការវិភាគកម្រិតខ្ពស់របស់ App ស្វែងយល់ពីទម្លាប់របស់អតិថិជនឲ្យកាន់តែប្រសើរនិងទទួលបានបទពិសោធន៍ផ្ទាល់ខ្លួនភ្លាមៗពី App ម្ចាស់អាជីវកម្មអាចទាញយក app ដែល EOT បានបង្កើតជូនអតិថិជនកន្លងមកដើម្បីស្វែងយល់បន្ថែមអ្វីទៅជា e-commerce app និងលទ្ធភាពគ្មានដែនកំណត់របស់វាសូមអរគុណសម្រាប់ការតាមដានទស្សនាជួបគ្នានៅវីដេអូក្រោយ។